បាទសួស្តីមិត្តភក្តិទាំងអស់គ្នាខ្ញុំបាទសក្តាបាទថ្ងៃនេះខ្ញុំចេញមកមិនដូចសពរដងទេរដងខ្ញុំចេញមកគឺខ្ញុំមានហ្គីតាមានអីដើម្បីលេងភ្លេងកំដរអារម្មណ៍ដល់អ្នកគ្នាតែថ្ងៃហ្នឹងខ្ញុំគ្រាន់តែចង់បកស្រាយទៅលើការផុសរូបថ្ងៃមិញតាក់ទងទៅនឹងហាងកាត់សក់មួយដែលខ្ញុំបានស្នើសុំទៅខាងបងស្រីម្នាក់ឲ្យគាត់ចេះកែចរិតចង់និយាយថាពាក្យសម្ដីរបស់គាត់ដែលនិយាយទៅលើភ្ញៀវបាទអញ្ចឹងខ្ញុំចង់រៀបរាប់សង្ខេបសាច់រឿងនឹងបន្តិចថាវាយ៉ាងម៉េចបានឈានដល់ថ្នាក់ខ្ញុំផុសរឿងចឹងព្រោះអ្នកទាំងអស់ដឹងស្រាប់ហើយថា account របស់ខ្ញុំក្រៅពីការសបាយគឺខ្ញុំអត់មានផុសអីដើម្បីអ្នកការសបាយសពរឿងសប្បុរសធម៌គឺខ្ញុំអត់មានផុសអីដែលតាក់ទងដល់ការតិទៀនលើអ្នកដទៃគឺអត់មានទេបាទអញ្ចឹងម្សិលមិញហ្នឹងគឺខ្ញុំបានថតចម្រៀង MV របស់ខ្ញុំផ្ទាល់ខ្លួនហ្នឹងអញ្ចឹងខ្ញុំត្រូវការធ្វើសក់ធ្វើអីសម្រាប់ប្លង់ពេលល្ងាចអញ្ចឹងណាខ្ញុំក៏បានចូលទៅកក់សក់ហើយនឹងចង់ធ្វើសក់នៅកន្លែងហាងកាត់សក់មួយហ្នឹងអញ្ចឹងដល់ពេលហ្នឹងចូលទៅគឺដំបូងគាត់សួររាក់ទាក់យើងធម្មតាអញ្ចឹងណាអញ្ចឹងគាត់ឲ្យយើងបានអង្គុយចាំនៅសាឡុងឲ្យយើងទៅអង្គុយចាំសាឡុងលេងសម្រាប់ខ្ញុំអង្គុយនៅលើសាឡុងភ្ញៀវ2នាក់កំពុងកាត់សក់ហើយខ្ញុំអង្គុយទៅលេងសម្រាប់ភ្ញៀវ2នាក់ទៀតគាត់អង្គុយចាំដំបូងខ្ញុំស្មានគាត់មកចាំប្អូនចាំអីចឹងខ្ញុំក៏សួរថាបង2នាក់គាត់កាត់សក់ដែរអីបងថាហ្នឹងហើយគាត់កាត់ដែរអញ្ចឹងខ្ញុំក៏សួរថាអញ្ចឹងកាលដល់ខ្ញុំទៅខ្ញុំបញ្ញាប់ផងតែពេលគាត់ក៏បានបោះពាក្យសម្ដីថា1ម៉ោងទៀតចាំបានអត់អញ្ចឹងណាហើយគាត់សើចនិយាយទៅគឺគាត់ឌឺយើងបងអញ្ចឹងដល់ពេលខ្ញុំងាកមើលទៅបង2នាក់ទៀតក៏គាត់កំពុងសើចដូចគ្នាមានន័យថាពាក្យសម្ដីទាំងអស់ហ្នឹងគឺចេញមកដូចអត់ចង់ឲ្យខ្ញុំអង្គុយនៅក្នុងហាងហ្នឹងអញ្ចឹងអ្នកទាំងអស់គ្នាយល់ពីអារម្មណ៍ពេលហ្នឹងគឺខ្ញុំស្ទើរតែស្រក់ឈាមប៉ុន្តែសួរឲ្យខ្ញុំមិនមែនជាអ្នកដែលមានជំនាញឆ្លោះគ្នានៅតាមផ្លូវឬក៏តាមហាងណាមួយនិយាយមួយម៉ាត់គឺខ្ញុំអត់ដែលបករឿងនៅក្រៅទេអញ្ចឹងខ្ញុំផុសថ្ងៃមិញហ្នឹងគឺខ្ញុំគ្រាន់តែចង់ប្រាប់ទៅបងស្រីថាបើសិនជាបងស្រីធ្វើការបងគួរតែមានចង់និយាយថាទទួលខុសត្រូវលើតួនាទីរបស់ខ្លួនឯងថាតើយើងជាអ្នកធ្វើការនៅក្នុងហាងយើងធ្វើមិនដើម្បីតាក់ទាញភ្ញៀវដើម្បីលួងភ្ញៀវនៅពេលដែលគាត់ត្រូវការអញ្ចឹងនេះក៏ដូចជាសារមិនមែនសម្រាប់តែគាត់ទេគឺសម្រាប់អ្នកលក់ដទៃទៀតព្រោះខ្ញុំជួបច្រើនណាស់នៅស្រុកខ្មែរគឺជួបច្រើនមែនតើបាទគឺពេលខ្លះយើងទៅទិញគេអញ្ចឹងដូចទៅសុំគេអញ្ចឹងឲ្យស្ដីយើងទៀតអញ្ចឹងខ្ញុំសួរថាតើពេលណាខ្មែរកែទម្លាប់នឹងចេញបើសិនជាយើងនៅតែធ្វើអញ្ចឹងទៀតតើប្រទេសយើងនឹងទៅជាយ៉ាងណាសម្រាប់វិស័យទេសចរអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់ពីបញ្ហានេះព្រោះតែខ្ញុំនិយាយនេះមិនមែនឲ្យអ្នកទាំងអស់ជឿខ្ញុំទេជាពិសេសអ្នកដែលគាត់ស្គាល់ខ្ញុំគាត់ប្រកាសជាដឹងថាតើចរិតខ្ញុំនៅក្រៅរបៀបម៉េចខ្ញុំការតំណាក់តំណងនឹងជាមួយអ្នកដទៃរបៀបម៉េចគឺខ្ញុំជាមនុស្សម្នាក់ដែលចូលចិត្តខ្ញុំច្រើនខ្ញុំចូលចិត្តចឹងនិយាយម៉ាត់គឺមនុស្សដែលលេងសើចច្រើនមនុស្សមិនចូលចិត្តនាំរឿងដាក់ខ្លួននិយាយម៉ាត់ចេះតែរឿងនេះគឺអ្នកទាំងអស់គ្នាចាំថាការអប់រំរបស់មនុស្សមានដែនកំណត់អញ្ចឹងខ្ញុំក៏សម្រេចចិត្តផុសទៅហើយមិញនេះខ្ញុំក៏បានលុបរូបនឹងចោលដោយសារអីបងម្ចាស់ហាងគាត់ខលមកខ្ញុំអញ្ចឹងណាអញ្ចឹងខ្ញុំអាណិតគាត់ដែរព្រោះខ្ញុំផុសទៅវាប៉ះពាល់ដល់គាត់មែនព្រោះដំបូងខ្ញុំថាបងស្រីនឹងជាម្ចាស់ហាងអីអញ្ចឹងណាអញ្ចឹងខ្ញុំក៏អូខេឥឡូវខ្ញុំទទួលយករឿងទាំងអស់គ្នាខ្ញុំក៏បានលុបទាំងរូបប្រមាណហ្នឹងចោលអស់ហើយអញ្ចឹងសង្ឃឹមថាបងនឹងសប្បាយចិត្តសារឡើងវិញប៉ុន្តែជាសំណូមពររបស់ខ្ញុំណាបាទខ្ញុំសំណូមពរឲ្យបងជួយមើលទៅលើបងស្រីម្នាក់ហ្នឹងនិយាយទៅខ្ញុំអត់ឲ្យបងបញ្ឈប់គាត់ទេនិយាយទៅខ្ញុំអាចសុំបងក៏បានដែរកុំបញ្ឈប់គាត់ប៉ុន្តែបងត្រូវតែចេះនិយាយថាជាម្ចាស់ហាងត្រូវ control បុគ្គលិករបស់យើងណាថាធ្វើយ៉ាងម៉េចដើម្បីឲ្យភ្ញៀវពេញចិត្តនៅសេវាកម្មហាងរបស់យើងអញ្ចឹងណាបងអញ្ចឹងអានេះជាសំណូមពររបស់ខ្ញុំហើយខ្ញុំសង្ឃឹមថាបងស្រីក៏បានយល់ដែរហើយយើងជាខ្មែរដូចគ្នាយើងកុំប្រើភាសាជេរបញ្ចោលគ្នាដើម្បីដោះស្រាយលើបញ្ហាព្រោះខ្ញុំអត់ចូលចិត្តទេខ្ញុំឃើញនិយាយមិញហ្នឹងមានអ្នកចូលមកថាខ្ញុំច្រើនសិតទេអាសំអុយហ្នឹងក៏ប៉ិតគាត់លេងជាមួយគ្នាគាត់ដើម្បីខ្ញុំចូលទៅ screenshot គាត់ថាគាត់លេងជាមួយគ្នាអូខេខ្ញុំអត់ខ្វល់ទេតែសំខាន់រឿងហ្នឹងឥឡូវវាបានចប់ហើយអញ្ចឹងខ្ញុំសង្ឃឹមថាគាត់ក៏សប្បាយចិត្តហើយបងស្រីក៏យល់ពីកំហុសរបស់ខ្លួនហើយមួយទៀតខ្ញុំលើគេថាខ្ញុំយករឿងអាស្រូវដើម្បីឲ្យខ្លួនឯងល្បីចិត្តសួរថាតើខ្ញុំទំនេរណាមែនទេដែលខ្លួនឯងមានការងារធ្វើច្រើននេះហើយទៅយករឿងអាស្រូវមកធ្វើឲ្យខ្លួនឯងល្បីអ្នកទាំងអស់នេះត្រូវចាំថាខ្ញុំតាំងពីដើមមកខ្ញុំចូលសិល្បៈនេះគឺរយៈពេលថាជាង2ឆ្នាំទេប៉ុន្តែគ្រប់បែបយ៉ាងគឺកាត់ឡើងដោយពីការខិតខំប្រឹងប្រែងរបស់ខ្ញុំមិនមែនរឿងអាស្រូវទេអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាដែលធ្លាប់ជួបគ្រប់គ្រងខ្ញុំនឹងយល់ពីរឿងបញ្ហានេះខ្ញុំអាចទៅធ្វើរឿងអាស្រូវផ្សេងឲ្យដើម្បីឲ្យល្បីខ្លួនឯងហើយឲ្យផេកត្រលផ្សេងមកត្រលខ្ញុំអញ្ចឹងគឺខ្ញុំអត់ដែរទេបាទអញ្ចឹងបើអ្នកទាំងអស់គ្នាអត់ជឿអាចចូល check ទៅមើល profile របស់ខ្ញុំបាទដែល